កំពអស់ដំណឹងអីកូនការជំងឺពងបែកសម័យថ្មីអ្នកម្ដាយម្នាក់ប្រាប់ពីវិធីព្យាបាលឲ្យតាន់ពេលបងស្រីម្នាក់បានបង្ហោសាបើជាការចែករំលែកបទពិសោធន៍តែកូនបានការកាត់ពងបែកបើនឹងរហូតជាសះស្បើយតែបានបានសល់ស្លាក់ស្នាមខ្លះខ្លះខ្លឹមសារនៃសំណេរនោះបានរៀបរាប់ថាសូមចែករំលែកបទពិសោធន៍ការកូនខ្ញុំឆ្លងជំងឺពងបែកសម័យថ្មី បាក់កូនប្រោខ្ញុំអាយុ1ខួ6ខែเติបតាកើតបាន1ខែមុនបាននៅស្នាមដល់ឥឡូវអាករដំបងឡាយឃើញអាណិតគាត់ណាស់បាក់គាត់បានឆ្លងពីអបងចដនមួយមួយទៀតតរិនបាក់គេធំគេអត់ខ្លាំងដល់កូនខ្ញុំតូចចាញ់ឡាងខ្លាំងតែម្ដងបាក់អញ្ចឹងសុំអ្នកមានគុណអធិស្ឋានអ្នកដែលមានកូនកើតចម្លឿនឹងចាំបាក់ចាំជាដាច់ បាទចាំឲ្យកូនតរៀនបាក់អីអាណិតបាក់គ្នាឆ្លងតគ្នាអាករតម្បងមួយថ្ងៃតម្បងគាត់ចាស់តែបាទលៀនតន្តាតមកក្រៅព្រោះមានពងនៅក្នុងមាត់បន្តមកគាត់រៀងកដៅខ្លួនស្ទិងស្ទិងបាទហើយហាមពូខ្ញុំក៏យកទៅប៉ែតតែពេលជិតដល់ពាកកណ្ដាផ្លើគាត់ក្អកអស្ចារ្យគឺគាត់ក្អួតបាទដល់គ្រប់8 minutes គាត់ថាហាមពូបាទហើយខ្ញុំក៏ប្រាប់ថាគាត់ចាស់តែរក បាទដល់ដល់បាទខ្លាចរលាកបំពង់ករលាកវាបាទគាត់តាចេះសួរដេញដល់តាយ៉ាងណាណាសួរប៉ែតម៉ាច់បានកូនខ្ញុំយ៉ាងណាអីចឹងតើបាទគាត់ក៏ថាបាទមកពីហាមពូអញ្ចឹងអញ្ចឹងឯងបាទរកដល់ប៉ែងឲ្យខ្ញុំអីច្រើនឲ្យញ៉ាំអីច្រើនជាស្ថាងគឺប៉ែតថាហែងឲ្យឲ្យកូនញ៉ាំអីច្រើនបាទមិនបានថ្ងៃនេះវាក្អួតឬក៏វាហាមពូ បាទគាត់ញ៉ាំតំពាំងបាជូច្រើនក៏អត់ bmod មកផ្ទះវិញបានឆ្នាំហ៥ដល់យប់ជ្រៅចាប់ដាមក្តៅខ្លួន38អង្សាបាជុចខ្លួនឲ្យបារាជុចខ្លួនណាស់ឲ្យបារាហោតបាត់ហើយគាត់ចេះតែរមាស់ដៃរមាស់ជើងបាឈឺជើងបាតលតអង្គយក្របាច់ឲ្យបាទើបសងំគេងបានបានិយាយមួយបានិយាយតមួយយុគមួយយុគក្តៅរហូតដល់ផ្លឺឡើង តែឃើញជើងគាត់ចាញ់ពងបាយបាទលោកអើយបាទដូចដុតអញ្ចឹងបាទកដៅហើយឡាងក្រហមពងបាយបើពេញដៃជើងពងគូតបាទចាញ់ឡាងដល់ខ្លួនបាទទៅហើយចាញ់បាទពេញຫມົດហើយខ្ញុំប្រញាប់ទៅបែទៀតគាត់ក៏ឲ្យឆ្នាំលេបនិងលៀបឆ្នាំលេបជាប្រភេទកន្លចប់មកសើញ៉ាំមើលថ្ងៃពីដងតែឆ្នាំលៀបពេលលៀបទៅគាត់កដៅណាស់ បាក់ខ្ញុំក៏សម្ដែងຈັດនៅឆ្នាំស្វាយបាលៀបឲ្យវិញបាក់ខ្ញុំលៀបឲ្យเติបធូហើយខ្ញុំក៏ដាំតឹកស្លឹកស្លឹកអំបិលឲ្យត្រាំល្អមែនត្រាំហើយបាក្រៀមរៀងសម្បាលចិត្តរៀងរៀងសោជលេងតិចវិញបាការថ្ងៃបាជិញដំបងមិនលេងហើយក៏ដាលអត់ការទៀតបាឈឺជើងញ៉ាំមិនញ៉ាំមិនកើតញ៉ាំបានបាកិនបាយបបរបាមិនឡែ បាក់បាញ់សារាងព្យាបាបាញ់ចូលមាត់បាក់ឲ្យកត់ញ៉ាំបាក់ឲ្យបានច្រើនឆាប់មានកម្លាំងបាក់ត្រកដោះគោក៏ញ៉ាំអត់កើតបាពោងមាត់ព្យាបាព្យាយាមហើយខ្ញុំក៏ព្យាយាមបាក់បាញ់សារាងឲ្យកត់ញ៉ាំតាមតំណាងខ្លាំងកូនខ្ញុំក្ដៅខ្លួនតែតពីបាថ្ងៃទេក្ដៅតែ38អង្សាទេបាអញ្ចឹងសូមមេត្តាបាយតាសង្កេតមើលកូនផងកត់លេងធម្មតា តែក្នុងខ្លួនມັນមិនស្រួលទេកដៅតិចតិចឆាប់យកទៅប៉ែនបាទនេះជាករណីមួយថាបងប្អូនទាំងអស់គ្នាតើជាអ្នកជំនាញបានណាបាទកូនកដៅខ្លួនមកមកទៅប៉ែតទៅឲ្យទៅកុំຕົកអាយុប្រយ័ត្នមានបញ្ហាដោយជាងករណីនេះយ៉ាងអីបាទតើប៉ែតប៉ែតដបងថាហាំពុះបន្តឲ្យស្ណាំហាំពុះទៅយប់ឡើងកដៅខ្លួនទៀតហើយកូនចិត្តល្មោចចេះឲ្យលេនដាតចឹងហ្នឹងណាបាទដល់ព្រលំឡើងមកឲ្យលេងចិញ្ច់ពងបែក បាទតែឲ្យប៉ែតមើលប៉ែតប៉ុណ្ណានទៀតគឺប៉ែតឲ្យឆ្នាំលាបផងឆ្នាំបាទហូបផងប៉ុន្តែនៅតែមិនទន់អញ្ចឹងគាត់មានវិធីមួយទៀតគឺដាំស្លឹកកម្ពិលបាទដាំស្លឹកកម្ពិលឲ្យគាត់ងួយបាទពេលងួយទៅយើងស្បើយ៉ាងហ្នឹងណាបាទនេះជាវិធីសាស្ត្រមួយល្អសម្រាប់បងប្អូនដែលជាអ្នកជំនាញបើកូនមានអកតបែបនេះបាទមួយវិញទៀតហ្នឹងគឺបងប្អូនកុំបោះបង់ចំពោះការហូបឆ្នាំអស្ចារ្យបាទព្រោះថាប៉ែតគឺគាត់ផលិតមើលដើម្បីធ្វើការឲ្យកូនហូបណាទីមួយយើងប្រើ បាទបរានក៏ប្រោចចោះហើយនឹងកុំ plex ហូបឆ្នាំ8បាទហៅចំពោះប៉ារ៉ាម៉េនដាគេមានតែបញ្ហាទេបាទសូមអរគុណសូមជម្រាបលា